បတ်សំភារខ្ញុំសូមជម្រាបសួរលោកអុកញ៉ាបណ្ឌិតគឹមភៀងបាទបាទជម្រាបសួរលោកសុផលបាទអរគុណដែលលោកអុកញ៉ាបានផ្ដល់នូវកិច្ចសម្ភារដល់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះបាទនៅក្នុងអំឡុងពេលដែលមានការជាប់គាំងឬវិបត្តិអចលនវត្ថុក្នុងប្រទេសកម្ពុជាកាលពីពេលថ្មីៗនេះលោកអុកញ៉ាគឹមហៀងបានប្រកាសដាក់ជួលផ្ទះដែលបានសង់រួចថ្មីនៅក្នុងបរិវិមានសំណាងរបស់លោកដោយតម្លៃធូរថ្លៃជាងទីផ្សារជួលផ្ទះធម្មតាតើហេតុអ្វីទៅលោកអុកញ៉ាគឹមហៀងអាចបញ្ជាក់បានទេដោយសារមានចម្ងល់ថាកម្រនឹងមានម្ចាស់បរិយាណាដែលយកផ្ទះថ្មីសម្រាប់លក់នឹងយកទៅជួលបាទសូមបញ្ជាក់បរិយាដែលខ្ញុំដាក់ជួលហ្នឹងគឺបរិយា KA Resident ដែលស្អាតខ្ញុំមានបរិយា2បរិយា KA Resident 1ដែលយើងសង់បញ្ចប់ហើយលក់អស់ហើយហើយមែនទែនទៅយើងបានចាប់ផ្ដើមសង់នៅចុង2019យើងបញ្ចប់ការសាងសង់ទាំងស្រុង2022យើងសង់ចប់យើងលក់អស់ហើយហើយប៉ុន្តែដោយសារតែសារពីលំបាកធ្វើឲ្យតិចជួលរបស់យើងមួយចំនួនហ្នឹងគាត់អត់មានលទ្ធភាពបន្តការបង់ដូចចឹងទៅអាផ្ទះដែលយើងបានសង់ចប់លក់ហើយភៀវខ្លះក៏បោះបង់ដល់ពេលបោះបង់ទៅយើងជាបរិយយើងសល់ផ្ទះដល់ពេលសល់ផ្ទះខ្ញុំក៏មើលឃើញថាបើផ្ទះដែលមានមនុស្សនៅផ្ទះហ្នឹងគឺវានៅស្អាតវានៅថ្មីមានគេថែទាំប៉ុន្តែបើផ្ទះដែលយើងសង់ចប់ហើយអត់មានមនុស្សនៅទេផ្ទះហ្នឹងនឹងខូចខូចឯងមកផ្ទះមានមនុស្សនៅវាល្អជាងមានមនុស្សនៅដល់ពេលអញ្ចឹងខ្ញុំគិតថាយើងធ្វើរឿងល្អពីតាគ្នាទី1យើងអាចធ្វើឲ្យអ្នកដែលអត់មានលទ្ធភាពទិញផ្ទះឬក៏ជួលផ្ទះនៅថ្លៃថ្លៃគាត់អាចមកជួលនៅបរិយា Resident ដែរយើងជួលថោកគាត់ពាក់កណ្ដាលហើយទី2យើងមានអ្នកមកថែផ្ទះឲ្យយើងផងគាត់ជួលផ្ទះយើងតម្លៃថោកជាងពាក់កណ្ដាលប៉ុន្តែគាត់នៅគាត់ថែផ្ទះឲ្យយើងវាចំណេញដល់អ្នកគ្នាបាទមានផ្ទះច្រើនទេបាទដែលអតិថិជននឹងបោះបង់ចោលដោយមិនមានលទ្ធភាពលោកអង្គការគឹមហៀងបាទបើនិយាយថាច្រើនឬតិចវាគួរសមដែរនិយាយរួមទៅវាអត់ដល់100ទេណាប៉ុន្តែយើងបានជួអស់ហើយលក់វិញអស់ហើយដែរហើយមានតែផ្ទះដែលបោះបង់ក៏យើងបានបន្តលក់ជាលើកទី2ហើយសមមួយចំនួនក៏យើងជួអញ្ចឹងទៅអញ្ចឹងសប្តាហ៍ថ្ងៃហ្នឹងអ្នកណាគេដែលតិញក៏យើងលក់ទៅអ្នកណាគេជួក៏យើងជួទៅពួកយើងអត់ចង់ឲ្យផ្ទះតនេហើយចាក់សោចោលផ្ទះតនេចាក់សោចោលផ្ទះហ្នឹងខូចបងបាទក្នុងនាមប្រតិបត្តិក៏អ្នកសាងសង់មួយរូបលោកអង្គការគឹមហៀងយល់ឃើញថាវាជាការរីករាយឬក៏វាជាការគួរឲ្យសោកស្ដាយជំនួសអតិថិជនដែលមិនមានលទ្ធភាពបង់ផ្ទះបន្តនឹងសម្រាប់លោកយល់ឃើញយ៉ាងណាបាទខ្ញុំមានអារម្មណ៍សោកស្ដាយចំពោះពួកគាត់ព្រោះអីភៀវខ្លះគាត់បានបង់យើងមួយចំនួនហើយហើយដល់ពេលគាត់ដូចថាវាវិបត្តិទៅគ្នាក៏បាត់បង់ការងារក៏ធ្លាក់ចំណូលអញ្ចឹងក៏គាត់ទៅមិនរួចក៏ស្នើយើងហ្មងក៏ស្នើសូមបោះបង់អានឹងគឺយើងទទួលហើយប៉ុន្តែជាទូទៅខាងខ្ញុំបើសិនជាភៀវពងាពេឬក៏ភៀវសុំអីគឺយើងអនុគ្រោះឲ្យហើយមានតែភៀវដែលបានបង់មកតជាមួយយើងហើយគាត់ប្រប៉ាគាត់សុំពងាពេខ្ញុំអនុញ្ញាតជាទូទៅហើយណាបាទអ្នកខ្លះខានបង់3ខែ6ខែ6ខែមួយឆ្នាំក៏យើងអនុញ្ញាតគាត់ណាប៉ុន្តែក៏មានភៀវមួយចំនួនទៀតគឺគាត់ទៅលេងរួចហ្មងមកក៏បោះបង់ដល់ពេលទៅលេងរួចក៏បោះបង់ក៏យើងចង់និយាយថាយើងអត់មានជំរឿសយើងអត់មានជំរឿសទេយើងអត់ចង់យកផ្ទះមកវិញទេបើគាត់សុំពង្រាពេយើងនៅទៅពង្រាពេឲ្យចឹងហើយបុរីខ្ញុំគឺបណ្ដាយពីនៃលុយភៀវឯទេគាត់ពង្រាពេបងយឺត3ខែ6ខែ9ខែមួយឆ្នាំយើងអត់ណៃពីនៃលុយគាត់ទេយើងនៅតែអនុគ្រោះឲ្យចឹងបណ្ដាយមានភៀវខ្លះគឺគាត់ស្នើដល់ស្ម័គ្រចិត្តគឺសុំបោះបង់មកអាហ្នឹងបាត់យើងយកមកវិញបើសិនជាគាត់សុំពង្រាពេយើងនៅពង្រាឲ្យគាត់ធម្មតាតាបាទមានន័យថាលោកក្នុងនាមជាអ្នកជំនួញផ្នែកអចលនវត្ថុម្នាក់មិនចង់ឃើញស្ថានភាពបែបហ្នឹងទេបាទខ្ញុំអត់ចង់ឃើញស្វីបបែបនេះទេហើយភ្ញៀវដែលទិញបរិយាខាងខ្ញុំទាំងបរិយាខេរិសដែលសង់ចប់និងបរិមានសំណាងហ្នឹង
ភ្ញៀវដែលមានបញ្ហាមួយចំនួនទៀតច្រើនគឺយើងជួយសម្រួលបានយើងសម្រួលដោះស្រាយបានដោះស្រាយយើងអាចដែរធ្វើឲ្យមានបញ្ហាពិបាកដល់អតិជនណាព្រោះធម្មតាអតិជនដែលទិញទៅឲ្យគេមិនចង់បោះបង់ទេវាអាចស្ទះរយៈពេលមួយណាហ្នឹងគឺជាទូទៅគឺយើងអនុគ្រោះគាត់ថាយើងមានកុងត្រាមកថាយើងស្ទះរយៈពេលប្រហែលសុំស្នើជាលិខិតផ្លូវការមកយើងពិនិត្យបានគឺយើងអនុញ្ញាតឲ្យធ្លាប់ភ្ញៀវខ្លះគឺយើងអនុគ្រោះគាត់រយៈពេលមួយឆ្នាំមិនបងដើមមិនបងការឲ្យស្នាក់នៅបានទេយើងធ្លាប់អនុញ្ញាតឲ្យអញ្ចឹងហើយខ្ញុំមិនកំណាញ់ទេរឿងរ៉ូស៊ីពិសេសគឺទីណាយើងសង់ហើយយើងຕົកស្អីបើគាត់មិនមានលុយបោះមានថាគាត់នៅហ្វ្រីមួយឆ្នាំទៅពេលណាដែលគាត់មានលុយគាត់នៅតទៀតបានដែរជាទូទៅយើងខ្ញុំអនុញ្ញាតឲ្យមិនកំណាញ់ទេតើតើបរិខេរេស៊ីដិនណាបាទប៉ុន្តែជាការកត់សម្គាល់ឃើញថាសម្រាប់បរិខេអេសរេស៊ីដិនរបស់លោកហាក់ដូចជាមិនមានភាពចម្រូងចម្រាសអ្វីជាមួយនឹងអតិថិជនដោយស្ថានភាពនៅក្រុមហ៊ុនអចលនទ្រព្យខ្លះដូច្នេះមានន័យថាបានជជែកនិងព្រមព្រៀងគ្នានៅក្នុងខណ្ឌមួយដែលអាចទទួលយកបានទាំងអ្នកលក់និងអ្នកទិញសម្រាប់ពេលមានការប្រឈមនិងហានិភ័យណាមួយកើតឡើងមិនចឹងបាទជាទូទៅតាំងពីដើមមកយើងតែមានបញ្ហាតិចជន់ទេដោយសារតែទី1បូរីយើងសង់ចប់100%ហើយហើយមានមនុស្សរាប់រយគ្រួសារគេកំពុងស្នាក់នៅទី2ផ្លង់រឿងយើងគឺនៅផ្ទះមកមានជីវៈធនាគារមានជីវៈលុយពីណាទេអានេះចំណុចល្អរបស់យើងណាហើយបញ្ហាដែលកើតឡើងគឺអតិជនខ្លះគាត់បងហើយក៏អត់មានលទ្ធភាពដល់ពេលក៏អត់មានលទ្ធភាពខ្ញុំអនុញ្ញាតឲ្យគាត់ជពាក់ឬក៏ពង្រាយពេលនៃការបង់រយៈពេល3ខែ6ខែ4ខែឆ្នាំវាអនុញ្ញាតគាត់បង់អញ្ចឹងខ្ញុំណាដែលអត់មានលទ្ធភាពហើយសូមពង្រាយពេលគឺខ្ញុំពង្រាយពេលឲ្យព្រោះឲ្យយើងអត់ចង់ឲ្យគាត់ពិបាកប៉ុន្តែក៏មានភ្ញៀវខ្លះគឺគាត់ស្នើសូមបោះបង់ដល់ខ្លួនឯងហ្មងរហូតដល់ពេលឥឡូវនេះទៅផ្ទះដែលយើងយកមកវិញគឺជាផ្ទះដែលភ្ញៀវសូមបោះបង់ដល់ខ្លួនឯងអត់មានផ្ទះមួយណាដែលយើងយកមកដោយចម្រុងចាស់ហើយគឺមានភ្ញៀវគាត់សូមបោះបង់ខ្លួនឯងហ្មងប៉ុន្តែបើភ្ញៀវនៅតែបន្តចង់បានសូមពង្រាយពេលគឺខ្ញុំនៅពង្រាយពេលឲ្យអញ្ចឹងព្រោះផ្ទះយើងសង់ហើយយើងយកមកស្អីព្រោះថាផ្ទះវាច្រើនណាខ្ញុំរស់ទេខ្ញុំអត់ចង់ឲ្យមានផ្ទះតនេទេបើតនេគេមកទិញយើងលក់បើគេជួយើងជួហើយបើម្ចាស់ផ្ទះគាត់ទៅផ្ទះរយៈពេលមួយណានោះសម្រាប់ខ្ញុំបើផ្ទះត្រឹមមួយឆ្នាំអីខ្ញុំអនុគ្រោះឲ្យអត់មានពិន័យសូម្បី1ដុល្លារអត់បានពិន័យទេបាទខ្ញុំងាកមកនិយាយអំពីស្ថានភាពអចលនវត្ថុបច្ចុប្បន្ននេះវិញឃើញថាចាប់តាំងពីកម្ពុជាបើកប្រទេសនិងសេដ្ឋកិច្ចឡើងវិញក្រោយជំងឺ COVID-19 អំឡុងចុងឆ្នាំ2021រហូតមកទល់បច្ចុប្បន្ននេះគឺទៅ3ឆ្នាំហើយបាទវិស័យអចលនទ្រព្យកម្ពុជានៅតែគេមើលឃើញថាមានការលំបាកនៅឡើយសម្រាប់ពេលនេះលោកអុកញ៉ាគឹមហៀងមើលឃើញយ៉ាងណាពីសញ្ញាវិលត្រឡប់មកវិញជាវិជ្ជមាននៃវិស័យនេះបាទសម្រាប់ខ្ញុំខ្ញុំមើលឃើញថាយើងរងលំបាកហ្នឹងមែនតើវាចូល5ឆ្នាំហើយជំងឺដីធ្លីយើងវាធ្ងន់យើងត្រូវទទួលស្គាល់ថាវាសិតកម្រិតធ្ងន់អញ្ចឹងប្រសិនបើចង់ឲ្យវិស័យធ្លីយើងត្រឡប់ទៅភាពល្អឡើងវិញដោយការមុន2019វាត្រូវការពេលវេលាតើការពេលវេលាយូរហើយច្រើនតិចបើប្រៀបធៀបទៅនឹងវិស័យផ្សេងៗនៃសេដ្ឋកិច្ចដូចជាទេសចរកសិកម្មសេវាកម្មឧស្សាហកម្មអានោះវាចាយពេល1ទៅ2ឆ្នាំគឺអាចល្អឡើងវិញហើយប៉ុន្តែបើអាចច្រោតត្រប់វិញខ្ញុំមើលឃើញថាបើចង់ឲ្យត្រឡប់ទៅដោយការ2017 18 19វាត្រូវការចាយពេលច្រើនជាងនឹងទៀតពីព្រោះអីវាតាក់ទងលុយវាធំបើកសិកម្មទេសចរសកម្មលុយវាតិចតិចទេប៉ុន្តែបើយើងនិយាយពីច្រោតត្រប់វិញវាសល់លុយរាប់ពាន់រាប់ម៉ឺនរាប់សែនរាប់លានដុល្លារអញ្ចឹងចង់ឲ្យល្អឡើងវិញត្រូវការចាយពេលយូរជាងនឹងហើយសំខាន់គឺអ្នកដែលប្រឡូកខំសែនទៅអត់ធ្មត់
អត់ធ្មត់ឲ្យខ្លាំងហើយត្រូវចេះប្រើប្រាស់លុយហ្នឹងឲ្យវាធំត្រូវបើបើសិនជាយើងមិនផ្កាយអាហ្នឹងវារឿងធំហ្មង cash flow ហ្នឹងវាអាចធ្វើយើងកាំងចរន្តលុយបាទដូច្នេះជាទស្សនវិស័យបាទរយៈពេលខ្លីនិងរយៈពេលវែងលើវិស័យអចលនទ្រព្យនេះលោកអុកញ៉ាគឹមហៀងដូចប្រសាសន៍អំបញ្ញមិញគឺត្រូវការពេលអាចថាវែងឆ្ងាយទៅទៀតមិនអញ្ចឹងបាទតើខ្ញុំមើលឃើញដីធ្លីយើងបើគិតរយៈពេលខ្លីវាអត់បានទេតើយើងគិតរយៈពេលយូរហ្វាយព្រោះអីដីធ្លីខ្ញុំនិយាយយ៉ាងខ្លះថាតើក្នុងមួយជីវិតមនុស្សទិញផ្ទះប្រមាណដងមែនតើមនុស្សម្នាក់ទិញផ្ទះទិញដីធ្លីមិនជាច្រើនដងទេលើកលែងតែអ្នកប្រឡូកមុខរបរការងារក្នុងវិស័យហ្នឹងណាបើប្រជាជនទូទៅគឺគាត់មិនជាសកម្មទេអញ្ចឹងដីធ្លីខ្ញុំមើលឃើញរយៈពេលយូរហ្វាយគឺយើងនឹងបន្តរីចម្រើនទៅមុខទៀតខ្ញុំអូទៅហើយយ៉ាងខ្លីថាដីដែលថ្លៃជាងគេបំផុតក្នុងប្រទេសកម្ពុជាយើងមួយការ៉េ10,000ដុល្លារប៉ុន្តែបើដីថ្លៃបំផុតដូចគ្នានៅវៀតណាមវាឡើងដល់100,000ដុល្លារហើយនៅថៃក៏វាក្បែរប៉ុណ្្នឹងផងវា5,000-60,000ដុល្លារអញ្ចឹងឱកាសដែលដីថ្លៃដីរបស់យើងឡើងថ្លៃវានៅតែមានអញ្ចឹងវានៅតែមាននៅទាំងឡាយគាត់ថាវាត្រូវការចាយពេលយូរមិនចាយពេលរយៈពេលមួយខែមួយឆ្នាំទេណាបាទអញ្ចឹងអត់ធ្មត់ប្រើប្រាស់លុយឲ្យបានត្រឹមត្រូវអានោះគឺជាអ្វីដែលយើងត្រូវធ្វើហ្មងដើម្បីឆ្លងកាត់វិបត្តិបាទដោយសភាពការកម្ពុជាបច្ចុប្បន្នលោកអុកញ៉ាគឹមហៀងមានការបារម្ភថាអាចនឹងជះឥទ្ធិពលមិនល្អបន្ថែមទៀតទៅដល់វិស័យអចលនទ្រព្យទេបាទសម្រាប់កម្ពុជាយើងខ្ញុំអត់បារម្ភទេព្រោះអីទី1សន្តិភាពនយោបាយយើងរឹងហ្មងដែលខ្ញុំតែនិយាយថាសន្តិភាពនយោបាយយើងរឹងកំព្រឹសហ្មងណាយើងអត់បារម្ភសន្តិភាពនយោបាយយើងបារម្ភតែរឿងសេដ្ឋកិច្ចហើយរឿងសេដ្ឋកិច្ចប្រទេសយើងយើងមិនមែនជាអ្នកដឹកនាំសេដ្ឋកិច្ចណាយើងដើរតាមតែគេដែរនឹងតែអាមេរិកល្អចិនល្អខ្មែរល្អវាជាទូទៅអញ្ចឹងហើយបើអាមេរិកអន់ចិនធ្លាក់អាហ្នឹងមិនចង់និយាយគឺយើងនឹងធ្លាក់តាមហើយតែខ្ញុំមើលឃើញថាខែ11ហ្នឹងអាមេរិកបោះឆ្នោតហើយត្រឹមខែ2 2025ហ្នឹងអាមេរិកមានប្រធានាធិបតីថ្មីហើយអញ្ចឹងតែខ្ញុំរំពឹងហ្នឹងណាបាទបើសិនជាខែ11ហ្នឹងដូណាត្រាំគាត់ជាប់ឆ្នោតទៅខែ2 2025គាត់ឡើងធ្វើជាប្រធានអាមេរិកខ្ញុំគាត់ថាពេលហ្នឹងគាត់ជាអ្នករ៉ូស៊ីផងជាប្រជាករអ្នកខែរីស្តេតផងខ្ញុំគាត់ថាសន្តិភាពសកលលោកប្រហែលជានឹងល្អឡើងវិញច្រើនហ្មងល្អច្រើនឡើងវិញបើសិនជាក្រោយឆ្នាំសន្តិភាពពិភពលោកចាប់ដល់ឡើងវិញចង់មិនចង់ចិនក៏ទៅល្អឡើងវិញជប៉ុនល្អឡើងវិញអាស៊ីយើងល្អឡើងវិញយើងនឹងល្អឡើងវិញទៅតាមហ្នឹងអញ្ចឹងមើលតែអាមេរិកមើលតែចិនទេរាល់ថ្ងៃហ្នឹងអាចតែផ្សារហ៊ុនឡើងយោបាយគេល្អយើងក៏ល្អដែរប៉ុន្តែបើគេមានបញ្ហាអាហ្នឹងយើងឯងដឹងប៉ះពាល់ហ่ะបាទជាសរុបមកលោកអង្គញាគឹមហៀងយល់ថាស្ថានភាពនយោបាយគឺមិនតាក់ទងទៅនឹងសេដ្ឋកិច្ចដីធ្លីនៅកម្ពុជាយើងទេបាទជាទូទៅគឺនយោបាយដឹកនាំសេដ្ឋកិច្ចសម្រាប់ប្រទេសកម្ពុជាយើងនយោបាយតាក់ទងនឹងសេដ្ឋកិច្ចគឺនយោបាយដឹកនាំសេដ្ឋកិច្ចអញ្ចឹងនយោបាយតាក់ទងណាស់ទៅនឹងសេដ្ឋកិច្ចកម្ពុជាប៉ុន្តែដោយសារនយោបាយយើងរឹងមាំណាស់នៅពេលដែលយើងរឹងមាំណាស់គឺវាលែងជាបញ្ហាសម្រាប់សេដ្ឋកិច្ចហើយដោយសារតែយើងច្បាស់ថាយើងវារឹងមាំហើយហ្នឹងប៉ុន្តែតាក់ទងសេដ្ឋកិច្ចយើងគឺសេដ្ឋកិច្ចដែលយើងពឹងផ្អែកទៅលើបរទេសមានន័យថាពឹងផ្អែកទៅលើរលកនៃសេដ្ឋកិច្ចរបស់ពិភពលោកអាមេរិកចិនកូរ៉េជប៉ុនអីផ្សេងៗអញ្ចឹងណាតែនៅពេលណាដែលគេល្អឥឡូវយកមកយើងរឹងមាំហើយប៉ុន្តែសេដ្ឋកិច្ចយើងពឹងទៅលើវិទុនពិបតទេហើយចុះបើអាមេរិកចិនកូរ៉េជប៉ុនអាស៊ានយើងមានបញ្ហាហើយមានណាគេមករស់ស៊ីនៅយើងទោះបីយកមកយើងល្អមែនតែគេអត់មកទេសោះគេវាអត់លុយដែរចឹងនិយាយចឹងប៉ុន្តែទៅពេលដែលសញ្ញោមកយើងរឹងមាំហើយអាប្រទេសគេសេដ្ឋកិច្ចល្អអាហ្នឹងគេបោកចឹងរងថ្ងៃបើយើងល្អមែនទែនគឺយើងល្អតែនយោបាយទេបើសេដ្ឋកិច្ចយើងមិនល្អទេដល់ថាសេដ្ឋកិច្ចយើងគឺពឹងផ្អែកទៅលើការវិនិយោគពីបរទេសហើយឥឡូវវាអត់ស្ូវមានអ
ត់សឹងមានមិនមែនមកពីយើងទេគឺមកពីអ្នកដែលផ្សព្វមករុស៊ីយើងគេមានបញ្ហាដល់ប្រទេសគេដែរលុយយេនក៏ធ្លាក់លុយយន់ក៏ធ្លាក់ចិនក៏ធ្លាក់អាមេរិកក៏និយាយទៅវាធ្លាក់អស់គ្នាដល់ពេលអញ្ចឹងយើងល្អតែយកបាយដល់ពេលគេអត់មករុស៊ីដល់សារគេវាអត់លុយដល់គេអត់លុយយើងបន្តពីណាអញ្ចឹងមានន័យថាយើងទ្រាំចាំតឡើយបើខ្ញុំនិយាយខ្លីតបន់ឲ្យដូនអាត្រាំជាប់ឆ្នោតអាហ្នឹងបានវាផ្ជាស្រួលឡើងវិញណាបាទពលរដ្ឋឯងមានតែចាំតបោះឆ្នោតអាមេរិកសិនទេបាទជាថ្មីម្ដងទៀតខ្ញុំសូមថ្លែងអំណរគុណដល់លោកអុកញ៉ាបណ្ឌិតគឹមភៀងដែលបានផ្ដល់នៅកិច្ចសម្ភារដល់វិទ្យុបារាំង RFE នៅថ្ងៃនេះសូមជម្រាបអស់លោកអ្នកស្ដាប់ថាលោកបណ្ឌិតគឹមភៀងគឺជាស្ថាបនិកបូរីវិមានសំណាងនិងជាប្រធាន KH Cambodia បាទខ្ញុំសូមអរគុណនិងជម្រាបលាលោកបណ្ឌិតបាទបាទអរគុណច្រើនបាទ